ពិតប្រាកដណាស់កីឡាករមែនយូរូនេះទទូចចង់ផ្លាស់ទៅលេងនៅបាសេឡូណាខ្លាំងណាស់មេស៊ីក្លាយជាកីឡាករដំបូងគេបង្អស់រកគ្រាប់បាល់ច្រើនបំផុតក្នុងការប្រកួតរបស់ FIFA។ Real Madrid បានទាំងលុយបានទាំងរបស់ល្បីប្រើក្រោយសហការជាមួយក្រុមហ៊ុន JLV។ បាសេឡូណានឹងបញ្ចេញកីឡាករ7នាក់ដើម្បីទុកកន្លែងចុះឈ្មោះឲ្យ Joan Garcia និង Nico Williams។ បាទសូមគោរពនិងជម្រាបសួរបងប្អូនអរគ្នាខ្ញុំបាទ Therades ស្វាគមន៍មកកាន់វីដេអូថ្មីហើយថ្ងៃនេះត្រូវនៅថ្ងៃទី22ខែមិថុនាឆ្នាំ2025ហើយខ្ញុំក៏មានរ៉ាទៅជួយផងដែរឆ្លៀតកានេះក៏សូមអរគុណទៅកាន់បងប្អូនដែលជួយ support ខ្ញុំនៅពេលកន្លងមកដែលខ្ញុំមានដាក់ឈ្មោះរបស់ពួកគាត់នៅវីដេអូមុនមុនហើយបងប្អូនដែលចង់ជួយ support អាច support បានតាមរយៈ QR code ដែលខ្ញុំមានដាក់នៅលើវីដេអូនេះ support ជាការជួយក្នុងការធ្វើវីដេអូបន្តបន្តទៀតក៏ព្រោះតែដឹងហើយខ្ញុំលេងតួ sponsor ផ្សព្វផ្សាយល្បែងឲ្យផ្សេងផ្សេងហើយចឹងចំណូលក៏លេងមានដែរបានពី YouTube មួយថ្ងៃ70ទៅ80សេនអរគុណខ្លាំងមែនទែន YouTube ចឹងកុំឲ្យខាត់ពេលវេលាច្រើនយើងទស្សនាខ្លឹមសារវីដេអូដូចតទៅពិតប្រាកដណាស់កីឡាករមែនយូរូនេះទទូចចង់ផ្លាស់ទៅលេងនៅបាសេឡូណាខ្លាំងណាស់ខ្សែប្រយុទ្ធ Marco Rashford នៃក្លឹបបិសាចក្រហម Manchester United ទទូចចង់ផ្លាស់ទៅកាន់ក្លឹបដែលមានបុណ្យ FC Barcelona ខ្លាំងណាស់នេះបើយោងតាមការចុះផ្សាយរបស់អ្នកកាសែត Fabrizio Romano និងកាសែត Mundo។ Rashford គឺជាកីឡាករបណ្ដុះចេញពីថ្នាលយុវជនរបស់ Manchester United ដែលក្លឹបរំពឹងទុកថាគេនឹងក្លាយជាកីឡាករដ៏ឆ្នើមមួយរូបប្រចាំក្រុមប៉ុន្តែទម្រង់លេងរបស់ Rashford នៅប្រមាណរដូវកាលកន្លងមកហាក់ខុសពីការរំពឹងទុកនៅរដូវកាល2024-2025នេះក្លឹប Man U ក៏បានដាក់ Rashford ឲ្យក្លឹប Aston Villa ខ្ចីជើងហើយគេរំពឹងទុកថាកីឡាករសញ្ជាតិអង់គ្លេសរូបនេះនឹងវិលត្រឡប់មករួមក្រុមវិញនៅរដូវកាលថ្មីប៉ុន្តែគេទំនងជាមិនអាចជាប់ជម្រើសតែមួយតែដំបូងក្រោមការដឹកនាំរបស់លោក Ruben Amorim នោះទេឥឡូវនេះ Rashford ហាក់បែកចិត្តពី Manchester United ហើយនឹងប្រាថ្នាចង់ផ្លាស់ទៅលេងនៅក្លឹប Barcelona ខណៈដែលភាគីលោក Hansi Flick កំពុងចរចាយក Nico Williams មករួមក្រុមដូច្នេះគេពុំទាន់ដឹងនោះទេថា Barcelona នឹងទិញយក Marco Rashford ឬយ៉ាងណា Messi ក្លាយជាកីឡាករដំបូងគេបង្អស់រកគ្រាប់បាល់ច្រើនបំផុតក្នុងការប្រកួតរបស់ FIFA។ កំពូលខ្សែប្រយុទ្ធ Lionel Messi សូមបញ្ចូលទេជ័យជំនះមួយគ្រាប់យកឈ្នះទៅនឹងក្រុម FC Porto ក្នុងព្រឹត្តិការណ៍ FIFA Club World Cup ឆ្នាំ2025ធ្វើឲ្យគេក្លាយជាកីឡាករដំបូងគេបង្អស់ដែលរកគ្រាប់បាល់ច្រើនជាងគេក្នុងការប្រកួតដែលរៀបចំដោយសហព័ន្ធបាល់ទាត់អន្តរជាតិ FIFA នៅការប្រកួតវគ្គចែកពូល A ជើងទី2ពានរង្វាន់ Club World Cup ថ្ងៃទី20ខែមិថុនាកីឡាករសញ្ជាតិអាហ្សង់ទីនធ្វើរឿងដ៏អស្ចារ្យជាថ្មីដែលគេសូត្របាល់ពីនៃ free kick ដ៏ល្អមួយគ្រាប់បញ្ចូលទីក្រុម FC Porto ដែលជាជើងខ្លាំងមួយប្រចាំប្រទេសប៉ូទុយហ្គាល់ Inter Miami បង្កើតប្រវត្តិសាស្ត្រយកឈ្នះការប្រកួតទល់ Porto ក្នុងលទ្ធផល2-1ជាក្រុមមកពីទ្វីបអឺរ៉ុបថែមទៀតសុទ្ធបាល់បញ្ចូលទីដ៏ល្អមួយគ្រាប់នោះមិនត្រឹមតែជួយឲ្យកីឡាករវ័យ37ឆ្នាំរកគ្រាប់បាល់ទី50ពីការបង្ហាញខ្លួនក្នុងការប្រកួតចំនួន61លើកនៅក្លឹប Inter Miami ប៉ុណ្ណោះឡើយតែគេក៏សម្រេចបានកំណត់ត្រាថ្មីមួយថែមទៀតក្នុងអាជីពមេស៊ីក្លាយជាកីឡាករដំបូងដែលរកគ្រាប់បាល់ច្រើនបំផុតប្រចាំការប្រកួតពានរង្វាន់ផ្លូវការរបស់ FIFA ដែលរកបានគ្រាប់បាល់សរុប25គ្រាប់គិតចាប់តាំងពីឆ្នាំ2005ទម្រាំសម្រាប់បានកំណត់ត្រាថ្មីនេះកីឡាករប្រធានក្រុមអាហ្សង់ទីនឆ្លងកាត់ការប្រកួតពានរង្វាន់របស់ FIFA ចំនួន10ព្រឹត្តិការណ៍ផ្សេងគ្នាក្នុងរយៈពេលជាង2ទសវត្សរ៍ចុងក្រោយនេះចាប់ផ្ដើមដំបូងនៅកម្រិតយុវជន U20 World Cup អតីតកីឡាករក្រុមបាសេឡូណារកគ្រាប់បាល់ចំនួន6គ្រាប់នៅការប្រកួតនោះកាលពីឆ្នាំ2005ក្នុងប្រទេសហូឡង់ហើយជាការប្រកួតយុវជនតែមួយលើកប៉ុណ្ណោះដែលរូបគេបានលេងនៅក្រុមជម្រើសជាតិមេស៊ីបានបង្ហាញខ្លួនប្រកួតនៅព្រឹត្តិការណ៍ World Cup ចំនួន5លើកនិងឈ្នះពានមួយលើកក្នុងឆ្នាំ2022ដោយគេរកគ្រាប់បាល់សរុបចំនួន13គ្រាប់គិតចាប់តាំងពីបង្ហាញខ្លួនដំបូងកាលពីឆ្នាំ2006នៅទឹកដីអាល្លឺម៉ង់ជាមួយបាសេឡូណាវិញប្រធានក្រុមអាហ្សង់ទីនធ្លាប់ចូលលេងការប្រកួត Club World Cup 3លើករួចមកហើយដែលកាលនោះក្រុមឈ្នះ UEFA Champions League ទើបមានកៅអីចូលការប្រកួតកម្រិតអន្តរទ្វីបការបង្ហាញខ្លួនចំនួន3លើកកាលនោះគេរកបាន2គ្រាប់នៅឆ្នាំ2009បន្ទាប់មករកបាន2គ្រាប់ថែមទៀតនៅក្នុងឆ្នាំ2011និង1គ្រាប់នៅឆ្នាំ2015គ្រាប់បាល់សូមបញ្ចូលទី1គ្រាប់ចូល SC Porto ថ្ងៃទី20ខែមិថុនាឆ្នាំ2025ជាគ្រាប់បាល់ទី25របស់ Messi ក្នុងការប្រកួតពានរង្វាន់ផ្លូវការរបស់ FIFA។ ដោយឡែកសម្រាប់ Cristiano Ronaldo វិញសម្រាប់កំណត់ត្រានេះរូបគេរកគ្រាប់បាល់សរុបត្រឹមតែ17គ្រាប់ប៉ុណ្ណោះពីការប្រកួតក្នុងពានរង្វាន់ Club World Cup 4លើកនិង World Cup 5លើក Real Madrid បានទាំងលុយបានទាំងរបស់ល្បីប្រើក្រោយសហការជាមួយក្រុមហ៊ុន JLV។ ក្លឹប Real Madrid នៅថ្ងៃទី17ខែមិថុនាបានប្រកាសពីភាពជាដៃគូថ្មីជាមួយក្រុមហ៊ុនសម្លៀកបំពាក់ដ៏ល្បីល្បាញរបស់បារាំង Louis Vuitton ក្នុងកិច្ចព្រមព្រៀងតម្លៃ8លានដុល្លារក្នុងមួយឆ្នាំក្រោមលក្ខខណ្ឌកិច្ចព្រមព្រៀងនេះក្រុមហ៊ុន JLV នឹងផ្ដល់សម្លៀកបំពាក់ផ្លូវការសម្រាប់ក្រុមបាល់ទាត់បុរសនិងស្ត្រីរបស់ Real Madrid ក៏ដូចជាក្រុមបាល់បោះបុរសទាំងឈុតផ្លូវការនិងឈុតធ្វើដំណើរ។ Real Madrid មានឈ្មោះល្បីល្បាញខាងវិស័យកីឡាស្របពេល LV ល្បីខាងម៉ាកយីហោសម្លៀកបំពាក់និងរបស់ប្រើប្រាស់លំដាប់ពិភពលោកប៉ុន្តែការសហការភាពជាដៃគូនេះរៀលម៉ាឌ្រីតទទួលបានប្រាក់8លានដុល្លារក្នុងមួយឆ្នាំនិងរបស់ប្រើប្រាស់សម្រាប់កីឡាករនិងមន្ត្រីកីឡាពីក្រុមហ៊ុនយក្សរបស់បារាំងគិតត្រីមាសទី1ឆ្នាំ2025ក្រុមហ៊ុន LVMH ដែលមានមហាសេដ្ឋី Bernard Arnault ជាម្ចាស់បានរកប្រាក់ចំណូល23,000លានដុល្លារអាមេរិកប៉ុន្តែចំនួននេះធ្លាក់ចុះបើធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2024 Louis Vuitton ក៏បានឧបត្ថម្ភព្រឹត្តិការណ៍ប្រណាំងរថយន្តដ៏ល្បីល្បាញ Formula 1ក្នុងចំនួនទឹកប្រាក់1000លានដុល្លារផងដែរក្នុងរយៈពេល10ឆ្នាំបាសេឡូណានឹងបញ្ចេញកីឡាករ7នាក់ដើម្បីទុកកន្លែងចុះឈ្មោះឲ្យ Joan Garcia និង Nico Williams ក្លឹបនេះមានមុនអាស៊ីបាសេឡូណាក្រុងបញ្ចេញកីឡាករចំនួន7នាក់នៅរដូវក្តៅនេះដើម្បីទុកកន្លែងក្នុងការចុះឈ្មោះកីឡាករចំណូលថ្មីគឺនៅចាំទី Joan Garcia និងកីឡាករគោលដៅ Nico Williams វិបត្តិហិរញ្ញវត្ថុនៅតែជាបញ្ហាចម្បងសម្រាប់បាសេឡូណាក្នុងការចុះឈ្មោះកីឡាករថ្មីចូលក្លឹបដោយសារពួកគេនៅមិនទាន់អាចបំពេញតាមលក្ខខណ្ឌហិរញ្ញវត្ថុរបស់ខ្លួនឲ្យត្រឹមត្រូវតាមច្បាប់របស់ La Liga ឡើយជាក់ស្ដែងកាលពីរដូវកាលមុនពួកគេបានជួបបញ្ហានេះម្ដងហើយដោយខ្សែបម្រើប្រយុទ្ធ Dani Olmo ត្រូវពន្យាពេលដល់ពាក់កណ្ដាលរដូវកាលទើបអាចចុះឈ្មោះចូលក្លឹបបានជាផ្លូវការយោងតាមការចុះផ្សាយដោយកាសែត Mundo Deportivo បានឲ្យដឹងថាក្លឹបអេស្ប៉ាញនឹងបញ្ចេញកីឡាករក្រៅផែនការរបស់ខ្លួនចំនួន7នាក់នៅរដូវក្តៅនេះដើម្បីដោះស្រាយបញ្ហាហិរញ្ញវត្ថុនិងអាចចុះឈ្មោះកីឡាករថ្មីៗចូលក្លឹបបានកីឡាករទាំង7នាក់នោះរួមមាន Ansu Fati, Paul Victor, Pablo Torre, Inaki Pena, Andreas Christensen, Oriol Romeu និង Marc-Andre ter Stegen គួរបញ្ជាក់ថាថ្មីៗនេះក្រុមអ្នកមានបុណ្យទើបប្រកាសជាផ្លូវការអំពីការចុះកិច្ចសន្យាយកបាននៅចាំទីសញ្ជាតិអេស្ប៉ាញ Joan Garcia ពីអេស្ប៉ាញ៉ុលក្នុងតម្លៃ29លានដុល្លារអាមេរិកចំណែកគោលដៅបន្ទាប់ពួកគេកំពុងគៀកក្នុងការចុះកិច្ចសន្យាយកបាន Nico Williams ម្នាក់ទៀតហើយពី Athletic Bilbao ស្របពេលភាគីទាំងពីរបានព្រមព្រៀងលក្ខខណ្ឌផ្ទាល់ខ្លួនជាមួយគ្នារួចរាល់ហើយ Mikhailo Modric អាចជាប់បម្រាមមិនឲ្យលេងបាល់4ឆ្នាំដោយសារសារធាតុហាមឃាត់ខ្សែបម្រើប្រយុទ្ធ Mikhailo Modric ត្រូវបានសហព័ន្ធបាល់ទាត់អង់គ្លេសហៅកាត់ថា FA បានចោទប្រកាន់ជាផ្លូវការអំពីបទប្រើប្រាស់សារធាតុហាមឃាត់ដែលអាចនឹងឈានដល់ការហាមប្រាមមិនឲ្យលេងបាល់រយៈពេល4ឆ្នាំកីឡាករសញ្ជាតិអ៊ុយក្រែនរូបនេះបានអវត្តមានពីទីលានតាំងពីខែធ្នូឆ្នាំ2024មកម្ល៉េះបន្ទាប់ពីរូបគេបានធ្វើតេស្តវិជ្ជមានរកឃើញថាបានប្រើប្រាស់សារធាតុហាមឃាត់ម្យ៉ាងឈ្មោះថា Meldonium ឥឡូវនេះឆ្លងកាត់ការស៊ើបអង្កេតអំពីសំណាក់តេស្តរួចមកកីឡាករវ័យ24ឆ្នាំរូបនេះក៏ត្រូវបានខាងសហព័ន្ធកីឡាបាល់ទាត់អង់គ្លេសចេញមកប្រកាសជាផ្លូវការថារូបគេពិតជាបានប្រើប្រាស់សារធាតុនេះពិតមែនហើយខាង FA នឹងចាត់វិធានការតាមច្បាប់បាល់ទាត់ដែលមានចែងដោយមិនបានបញ្ជាក់ច្បាស់ថានឹងដាក់ពិន័យកីឡាកររូបនេះយ៉ាងណានោះឡើយដោយសារករណីនេះនៅជាប់បិទសំណុំក្តីប៉ុន្តែយោងតាមច្បាប់ Mikhailo Modric អាចនឹងត្រូវហាមឃាត់មិនឲ្យលេងបាល់ទាត់ចំនួន4ឆ្នាំ។